ទី1លោកពលសមឿនចៅសង្កាត់ដង្កោឧបត្ថម្ភដល់កីឡាករប៉ោសពាន់50ដុល្លារសហរដ្ឋអាមេរិកបាទបើសិនតែព្រោះគូប្រកួតសន្លប់ថែម50ដុល្លារនៅក្នុងនោះក៏ថ្លែងអំណរគុណដល់លោកផាន់ភៀនៅសហរដ្ឋអាមេរិកបាទត្រូវជាមិត្តភក្តិរបស់លោកហងណារិទ្ធបាទលោកឧបត្ថម្ភជូនខ្ញុំបាននេះ20ដុល្លារសហរដ្ឋអាមេរិកដែរលោកផាន់ភៀនៅរដ្ឋអូកាឡាហូម៉ានៃសហរដ្ឋអាមេរិកបាទនៅរដ្ឋអូកាឡាហូម៉ាដែរស្គាល់លោកអូក្លាហូម៉ាបាទអូក្លាហូម៉ាបាទអូក្លាហូម៉ានៅសហរដ្ឋអាមេរិកបាទហ្នឹងហើយអូក្លាហូម៉ាណាចាំទៅហ៎ខ្ញុំអានកុសខ្លួនឯងអីលោកនិយាយបើធ្លាប់ដូចធ្លាប់ទៅនៅអាមេរិកចិត្តបានទៅហ៎បាទដែរទេបាទបាទនៅរដ្ឋអូក្លាហូម៉ាបាទលោកហាន់ភៀឧបត្ថម្ភជូនខ្ញុំបាទអ្នកអត្ថាធិប្បាយ20ដុល្លារសហរដ្ឋអាមេរិកនិងលោកហងណរិទ្ធហើយកាមែក៏ជូនខ្ញុំបាទដូចគ្នាបាទថ្លែងអំណរគុណណាហើយក៏ថ្លែងអំណរគុណដល់លោកអ៊ីវសរុំបាទអ៊ីវសរុំឧបត្ថម្ភលោកអាញាកដាលធីណរិទ្ធនេះ10ដុល្លារសហរដ្ឋអាមេរិកបាទបាទទស្សនាការប្រកួតទឹកទី1បាទបកគោខៀវនេះមានវ័យចំណាស់តិចហើយ29ឆ្នាំ29ឆ្នាំបាទកាត់2129 years old. Yeah. ស្រុកកំណើតរបស់គេនៅឯខនកែនដូចគ្នាបាទខនកែនបាទកីឡាករថ្ងៃនេះខនកែនមកពីទាំងពីរមកខនកែនអាចស្ដារគេនឹងជួនអាមិត្តរួមខេត្តរបស់គេបានហើយទេបាទបាយចាំផុសព័ន្ធបដួលគូប្រកួតសន្លប់ច្រើនដងហើយនៅសង្វៀនមិត្តភាពកម្ពុជាថៃខារ៉ាបាវនេះឯងបាទមិនងាយវាយ5ទឹកទេមិនដែរដល់5ទឹកទេនៅកត់សម្គាល់ច្បាស់ណាតាជូលរូបបនគរសវណ្ណកូនសវណ្ណខៀវចង្គងចង្គងដូចនេះអេចង្គងផលសពតទៅហើយហោជាប់ចាប់កាច់គ្រៀកអញ្ញាកដាលធីណរិទ្ធបំបែកបាទថ្ងៃនេះលោកទទួលបានឧបត្ថម្ភពីលោកអ៊ីវសរុំ10ដុល្លារដែរលោកធីណរិទ្ធដាក់ជូលគីឡូដៃឆ្វេងតតជើងមួយតតស្ដាំរបស់នគរសវណ្ណបាទលើកជើងខ្លួនអស់ចំហចំហខ្លួនឯងគេហៅភាសាខ្មែរថាចំហមិននឹងមមគាត់ជិះស្ដាមតទៀតរបស់ផសពន់ម៉ាងនេះយ៉ាងណាក៏ដោយការប្រកួតរបស់ផសពន់មិនធ្វើឲ្យទស្សនិកជនស្ងាត់ទេអំចម្រើនមិនធ្វើឲ្យទស្សនិកជនកោរំពងរត់តែអ្នកអត្ថាធិប្បាយនិយាយអីនិយាយបានតស្រ័យតាមយ៉ាងអធិស្ឋានដល់សំណាក់ទស្សនិកជនទស្សនិកជនបងដែលសារនៅសង្វៀនរបស់យើងសំលេងគេថាបាទកងរពងតែម្ដងដែលជាហេតុធ្វើឲ្យអ្នកអត្ថាធិប្បាយស្រែកតាមសំឡេងបាទអត្ថាធិប្បាយកើតទៅស្រែកបើសិនជាអត្ថាធិប្បាយស្រែកមិនកើតទេមានតែអត្ថាធិប្បាយតែអត់អត្ថាធិប្បាយគេស្ដាប់ឮគឺពួកថ្នាក់ទៀតកាត់លុយទៀតណាទៅរបស់ផលសម្បត្តិចាប់ទឹកចាប់ទឹកទី1ទី2ប្រេងកឡាតាពេតលៀបបំបត្តិការរលាកភ្លើងសັດល្អិតតិចឬខំហើយអាចយកទឹកកុសខ្យល់និងបំបត្តិអាការៈឈឺក្បាលប្រសាយបានយ៉ាងឆាប់រហ័សហើយចាប់ផ្ដើមការប្រកួតចូលដល់គូបាទមិត្តភាពកម្ពុជាថៃផលសព័ន្ធក្រហមហើយនិងកីឡាករនគរសវណ្ណបង្គោលខៀវមកពីប្រទេសថៃអរគុណដល់លោកហេងគ្រីបាទឧបត្ថម្ភជូនខ្ញុំអ្នកអត្ថាធិប្បាយផងបាទលោកហេងគ្រីបាទឧបត្ថម្ភបានគាត់ដឹងទេថាលោកថាស្អែកតែមកជួបគ្នាចាំបើកលុយអរគុណណាជូនការប្រកួតចាប់ផ្ដើមទៀតផលសព័ន្ធមកគោកហមកពីតាលីដំរីមានរិទ្ធអាយយើយដល់ស្ដាមអ្នកជើងអូការប្រកួតនេះយ៉ានេះគេហៅថាក្បាច់ចាស់ស៊ីគូប្រកួតបាទពីគូដែរដួលរបស់ផលសព័ន្ធកាលពីប្រមាណសប្ដាហ៍មុនដួលដែរសាអញ្ចឹងហ៎ចាប់អោបបំបីចែងពីលោកធីរិទ្ធអញ្ញាកដាលបាទរូបភាពនេះមិនមែនមើលតែបងប្អូនក្នុងស្រុកទេបាទមើលដល់សហរដ្ឋអាមេរិកជុំវិញពិភពលោកនោះកញ្ចក់ទូទៅបាយ័នបាទបាទបាននៅកន្លែងណាក៏មើលឃើញដែរបងប្អូនមានអ៊ីនធឺណិតហើយតែមានអ៊ីនធឺណិតបាទថ្មីនេះបងប្អូនអ្នកនៅសហរដ្ឋអាមេរិករដ្ឋអូក្លាហូម៉ាហូម៉ាអូទូរស័ព្ទមកឧបត្ថម្ភជូនខ្ញុំអ្នកថាអធិប្បាយឃើញបាទបាទលេខសោយមិនបានបាទស្មាននឹងស្មាននឹងនៅខាងអាមេរិកបាទម៉ោង8ព្រឹកបាទម៉ោង8ព្រឹកលមូម៉ោងមិនបាត់ហាទៅព្រឹកទស្សនាកម្មវិធីបដាល់តែម្ដងបាទលំដូណាត់មួយជាមួយកាហ្វេទស្សនាអូអើយហើយជូនបងប្អូនខ្មែរយើងនៅសហរដ្ឋអាមេរិកទាំងអស់គ្នាបាទចាប់អោបគូគ្នាជប់កាច់កកពោសបនតែកូនសវណ្ណក៏អោបក៏ជប់ដែរមិនឲ្យប្លត់ស្ដៀតទេនេះរត់ឲ្យការប្រកួតតទៀតស្ដាប់អូយ
ដែរដល់ហើយ4 5មកដែរមិននេះ7 8 9អូហូតើជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី2